Ural 4320 គឺជារថយន្តដឹកជញ្ជូនលក្ខណៈ Off-road ប្រភេទ Seat by Seat ដែលផលិតដោយក្រុមហ៊ុន Ural ដែលជាក្រុមហ៊ុនផលិតរថយន្ត Off-road ធំជាងគេបំផុតរបស់ប្រទេសរុស្ស៊ី។វាត្រូវបានផលិតឡើងនៅក្នុងឆ្នាំ1976រហូតមកដល់បច្ចុប្បន្ន។លើសពីការប្រើប្រាស់ក្នុងការដឹកជញ្ជូនវាក៏ត្រូវបានគេបំពាក់គ្រឿងសុភាវុធដូចជា BM21 ផងដែរ ម៉ាស៊ីនរបស់វាគឺម៉ាស៊ីន 11.2 លីត្រ 6 សន្លាក់កម្លាំង 273 សេះប្រភេទ Turbo មួយទៀតអត់មាន Turbo កម្រិត 14.9 លីត្រ V8 កម្លាំងប្រហែលគ្នាប្រវែងបណ្ដោយ 7.36 ម៉ែត្រទៅទាំង 2 ម៉ែត្រកន្លះនិងកម្ពស់ពី